កម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននាំយកនៅទេយទានមួយចំនួនមានភេសជ្ជៈនិងថវិកាចំនួន 2សែនរៀលសម្រាប់ចូលរួមក្នុងកម្មវិធីបុណ្យសពរបស់ឧបាសកលីកសវុនដែលបានទទួលមរណភាពនៅក្នុងជន្មាយុ86ឆ្នាំដោយរោគគិពៀន លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃពុធ14រោចខែជេសឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2566ក្នុងថ្ងៃនេះព្រះអង្គគ្រូសច្ចៈរកិតោសិនសុជុំតំណាងព្រះធម្មាលង្ការមុនីចន្ទសុជុនព្រះគ្រូចាធិការវត្តប្រាសាទស្រះកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យតាមរយៈកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននាំយកនៅទេយ្យទានមួយចំនួនមានភេសជ្ជៈនិងថវិកាចំនួន2សែនរៀលសម្រាប់ចូលរួមក្នុងកម្មវិធីបុណ្យសពរ
ដែលព្រះអង្គកំពុងតែសិក្សាគួររំលឹកផងដែរថាព្រះសង្ឃដែលគង់នៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់សពថ្ងៃនេះមានការកើនឡើងរហូតដល់185អង្គហើយដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ៍កសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដីមួយការេមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1លានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោងពញ្ញសៈឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ